ដូចជាពីរនាក់ប្តីប្រពន្ធគាត់ចឹងគឺគាត់ជួយលើកទឹកចិត្តគ្នាឲ្យគាត់បានបង្ហាញនៅការជឿទៅលើព្រះយ៉ាងមុតមមអត់អត់ងាករេ បាទអរគុណមានអ្នកចូលរួមទៀត ប្រពន្ធប្រពន្ធចង់ចង់ចូលរួម បាទ ចាចាស់ចាស់អឺពេលដែលខ្ញុំមើលរឿងត្រួតត្រែងផ្លូវនឹងដងដងធ្វើឲ្យខ្ញុំនឹកឃើញថាជីវិតរបស់មនុស្សយើងម្នាក់ម្នាក់នោះគឺមិនខុសពីជីវិតរបស់អ្នកត្រួតត្រែងផ្លូវដែលយើងបានទស្សនាបែបមិញទេចឹងឃើញថាអឺលីសានោះគាត់បានចេញពីផ្ទះរបស់គាត់តាំងពីគាត់នៅវ័យជំទង់ហើយរហូតទៅដល់គាត់មានកូនដល់ទៅពីរ ឃើញថាការធ្វើដំណើរនឹងវែងឆ្ងាយខ្លាំងមែនតើយើងត្រូវចំណាយពេលវេលាយូរខ្លាំងហើយចឹងដល់ពេលដែលពួកគាត់បានចាក់ចោលទ្រព្យសម្បត្តិរបស់គាត់មកក៏បានធ្វើដំណើរពិបាកហើយក៏បានមកនៅកន្លែងមួយហើយបានសុខស្រួលបន្តិចចឹងពួកគាត់ក៏ត្រូវចាក់ចេញបន្តជួបការលំបាកហើយទៅកាន់កន្លែងថ្មីប្រហែលកន្លែងបន្តបន្តគ្នាចឹងវាប្រៀបដូចជីវិតរបស់យើងរាល់